ទេសភាពនីឆ្នេរអូជាទីលវាវេលាថ្ងៃទី5ព្រឹកម៉ោងហើយជា7កន្លះតែខែសម្បត្តិរដ្ឋนักกุศลบ้านนี่เหรอสมัยไต้หวันនេះគឺទេសភាពនៅឆ្នេរអូជាទៀលអូជាទៀលគឺជាឆ្នេរដែលទេសចរទាំងឡាយតែងតែអញ្ជើញមកទស្សនានិងហែលទឹកកំសាន្តអូជាទៀលនេះមានល្បាក់ច្រាំងត្រឹកនៀបមិនសូវជាជ្រៅទើបធ្វើឲ្យភ្ញៀវទេសចរទាំងឡាយចូលចិត្តមកហែលទឹកកំសាន្តនៅទីនេះឯងអស់លោកអ្នកបងប្អូនទាំងឡាយដែលត្រូវការកំសាន្តទីកន្លែងប្រកបដោយភាពសុខមនោរម្យសូមអញ្ជើញមកនៅឆ្នេរអូជាទៀលឲ្យបានគ្រប់គ្រប់គ្នាទី1លើកនំកាងដល់វិស័យទេសចរទី2ជាការសាងនៅមនោសញ្ចេតនារបស់ក្រុមគ្រួសារគ្រប់គ្រប់គ្នាផង